បើតាមសេចក្តីរាយការណ៍ដែលបានឲ្យដឹងដែរថាមានរថយន្តមួយគ្រឿងបានបាក់នៅក្នុងល្បឿនលឿនទៅបុកក្បាលអ្នកពុះចៃត្រុំផ្លូវយ៉ាងពេញទំហឹងបាក់អស់ចំនួន3កង់ក្រោយមានគេឃើញបុរសម្នាក់បាក់ទ្វារចេញនៅក្នុងរថយន្តគឺជាតារាសម្ដែងលោកញ៉ែមសុគន្ធដែលហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីម៉ោងជាង11យប់មិញបាទតាមអ្នកឃើញហេតុការដែលបានអះអាងថាលោកញ៉ែមសុគន្ធដែលជាតារាសម្ដែងនិងជាពិធីករបានបាក់រថយន្តនៅក្នុងល្បឿនលឿនបុកក្បាលអ្នកពុះចៃត្រុំផ្លូវពេញមួយទំហឹងបណ្ដាលឲ្យបាក់ក្បាលអ្នកពុះចៃត្រុំផ្លូវចំនួន3កង់រថយន្តខ្ទេចមួយកំណាត់មុខដែលហេតុការនេះកើតឡើងកាលពីម៉ោង 11:15 នាទីយប់ថ្ងៃទី5ខែសីហាឆ្នាំ2018នៅតាមផ្លូវម៉ៅស៊ីតុងកែងនឹងផ្លូវ193សង្កាត់ទួលស្វាយព្រៃទី2ខណ្ឌចំការមុនប្រភពព័ត៌មានពីអ្នករត់ម៉ូតូកង់3ដែលឈប់ចតនៅចំណុចនោះដែលបានប្រាប់មុនពេលដែលកើតហេតុគឺគាត់ឃើញរថយន្តបង្កម៉ាក Highlander ពណ៌ទឹកប្រាក់ដែលពាក់ស្លាកលេខភ្នំពេញ 2AK5321 បើកបោះនៅក្នុងល្បឿនលឿនពីត្បូងទៅជើងលុះដល់ចំណុចដែលកើតហេតុក៏ជ្រុលទៅបុកក្បាលអ្នកពុះចៃត្រុំផ្លូវពេញមួយទំហឹងបណ្ដាលឲ្យក្បាលអ្នកនោះបាក់អស់3កង់ចំណែករថយន្តបង្កការខូចខាតមួយកំណាត់ខាងមុខទាំងស្រុងរហូតបើកទៅមុខលែងរួចរីឯអ្នកដបាក់បោរងរបួសស្រាលភ្លាមៗនោះអ្នកដែលបើកបររថយន្តបង្កហេតុដែលជាតារាសម្ដែងនិងជាពិធីករលោកញ៉ែមសុគន្ធបានបើកទ្វាររថយន្តចេញមកក្រៅហើយហៅរថយន្តមួយគ្រឿងទៀនមិនចាំម៉ាក់ដែលធ្វើដំណើរមកពីក្រៅរថយន្ត Highlander ឲ្យឈុំរួចក៏ឡើងជិះរថយន្តនោះគេចខ្លួនបាត់ស្រមោលបន្សល់ទុកតែរថយន្តនៅនឹងកន្លែងកើតហេតុក្រោយពីកើតហេតុក៏មានសមត្ថកិច្ចមូលដ្ឋាននិងជំនាញចរាចរណ៍ក្រុងចុះទៅវាស់វែងនិងស្ទូចយករថយន្តបង្កទៅរសាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៅទីក្រុងរងចាំម្ចាស់រថយន្តចូលខ្លួនមកដោះស្រាយសំណងនៃការធ្វើឲ្យខូចខាតនៅទ្រព្យសម្បត្តិសាធារណៈតាមដងផ្លូវទៅតាមផ្លូវច្បាប់